Bun cho chân chân kha chân mật đỏ hai. Luke nia ta, no Campuchia, for me in some dime mom sign dang. Knum putchia from pop mantan. Jump kani knum ban noam piak nyom pisot, mom mơ krom mom sign chimoy knia. Nam bay ri ri, chimoy piak tin, nay wapatwa mom sign. Bad a putty trump trenna. And ye ban ta chia rau chân kha some dime mom sign niku chia Campuchia u or chim kê. នៅក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីចិននៅក្នុងប្រទេសកម្ពុជាចាចំពោះខ្ញុំផ្ទាល់ខ្ញុំគាត់តែដឹងថាការសម្ដែងមុំសៃនេះគឺជាការរួមបញ្ចូលគ្នានៃក្បាច់គុណរបាំនិងតន្ត្រីជាមួយគ្នាតែមិនដឹងថាបើសិនមកយើងចង់ហាត់ងាយស្រួលឬក៏ពិបាកទេអញ្ចឹងយើងទៅមើលការហាត់សនរបស់នេះបានទេអូខេតោះអូខេតោះចឹងទៅមើលលេងកាំដល់ពីផ្នែកតែនឹងអញ្ចឹងពេលបងនឹងអញ្ចឹងវាមិនបាទមិនដាច់ព័ត៌មានខ្ញុំចូលវាទៅតែនៅពេលដែលដូនបាត់គឺគាត់ចង់ជួយបាទមុនសាយគឺខ្ញុំលេងតាំងពីចាប់ដើម2011ខ្ញុំលេងនៅក្នុងសមាគមមួយនេះគឺរយៈពេល10ឆ្នាំហើយដោយសារចង់បណ្ដុះបណ្ដាលក្មេងៗឲ្យចេះលេងសិល្បៈមុនសាយដោយសារសិល្បៈមុនសាយសំដែងលេងលូចដូចជាសិល្បៈមួយអញ្ចឹងក៏ប៉ុន្តែយើងលេងទៅតាមបទពិសោធន៍ផងនិងដងពីកំណើតកំហៀនអញ្ចឹងអ្នកខ្លះគឺគេឆ្លាញ់ដងពយល់តគាត់គឺគាត់ឆាប់យល់អញ្ចឹងអ្វីដែលមួយទៀតគឺមុនសាយគឺជាសត្វដោយស្អាតមើលទៅគឺលេងជាមួយនឹងម្ចាស់ផ្ទះគឺល្អស្រីសុស្ដីបានល្អនៅពេលទំនេរគឺបានខ្ញុំមកវឹកហាត់ពួកគាត់ក្រៅពីទំនេរគឺខ្ញុំធ្វើការធម្មតាក្នុងរយៈពេលតាមខែទីចំណាយពេលវេលាត្រឹម2ម៉ោងមកបង្ហាត់ពួកគាត់នៅពេលវេលាម៉ោង4ល្ងាចទៅ5កន្លះឬក៏6ខ្ញុំចង់បណ្ដោះបណ្ដាលក្មេងៗឲ្យពួកគាត់បន្តពីពួកខ្ញុំទៅមុខទៀតព្រោះបន្តទៀតទៅពួកខ្ញុំក៏មិនដឹងថាពួកខ្ញុំលេងនៅរហូតនោះទេអញ្ចឹងពួកខ្ញុំបង្ហាត់ពួកគាត់គឺបន្តដំណើរពីពួកខ្ញុំគឺអ្វីដែលប្រហែលដែលខ្ញុំចេះគឺខ្ញុំបង្ហាញទៅពួកគាត់គឺខ្ញុំសប្បាយចិត្តខ្ញុំចង់ឲ្យគាត់ធ្វើទៅគឺល្អទោះមិនបាន 100% ក៏ដោយក៏ត្រឹមបាន60ឬក៏ 70% ដែរក៏ខ្ញុំសប្បាយចិត្តដែរខ្ញុំមកគូមើលមើលញ៉ាណាធ្វើល្អជាងអូខេ1 2 3វេរីគូវេរីគូល្អទាំងពីរល្អទាំងពីរដៃបងទុនអញ្ចឹងគឺយើងអត់លាស់បានយើងអត់ទឹះដៃបើយើងវាយចេះគឺវាទឹះដៃអូខេពេលដែលយើងចាប់ផ្ដើមដំបូង3 4នាក់រហូតតទៅបាន30នាក់ដូចឥឡូវហ្នឹងតាមពិតមងសាយយើងនេះគឺមិនមែនសម្រាប់ប្រជាជនចិនទេតែក៏អាចសម្រាប់ប្រជាជនខ្មែរដូចខាងក្រោយនេះក្រុមនេះបន្តកើតឡើងមកហ្នឹងគឺពីច្រើនពួកគាត់ស្វីជាជនជាតិខ្មែរដែលមិនចេះនិយាយភាសាចិនសោះទៀតពួកគាត់អាចមកលោតហើយមានទាំងប្រពៃណីរួមបញ្ចូលគ្នាបានទាំងអស់គាត់អាចវឹកហាត់គាត់អាចប្រើពាក្យជូនពរជាភាសាចិនបានទៀតអាហ្នឹងឯងធ្វើឲ្យពួកយើងអាចប្រៀងគាត់បាននៅអ្វីដែលជាចំណេះដឹងតិចតួចចេញវាចេញពីទំនៀមទម្លាប់របស់ចិនចាឥឡូវជាម៉ោង7ព្រឹកបងបងខ្មែរទាំងអស់គ្នាអាចមើលខាងខួយខ្ញុំក្រុមមុំសាញ់ទាំង4បានប្រមូលផ្ដុំនៅកន្លែងនេះទាំងអស់ហើយអញ្ចឹងចាំបន្តិចទៀតយើងគឺសូមតាមក្រុមមុំសាញ់ទាំង4ចូលក្នុងព្រះបរមគ្រីស្ទស្វាំង
ឥឡូវនេះក្រុមមុំសាយបាននឹងកំពុងសំដែងយ៉ាងសប្បាយរីករាយរាល់សកម្មភាពសុទ្ធតែអស្ចារ្យហើយបរិយាកាសអ៊ូអរមែនទែនហើយខ្ញុំក៏សង្ឃឹមថាបងប្អូនខ្មែរទាំងអស់គ្នាដែលបានទស្សនាការសំដែងមុំសាយនេះអាចទទួលបានសំណាងល្អសុខភាពនិងកលក្នុងគ្រួសារនិងសម្រាប់កិច្ចការអ្វីទាំងអស់ក្នុងឆ្នាំថ្មី